តសនាគជនអៃដាមចាបភក្តីបានជួបពិភាក្សាការងារជាមួយនឹងអៃកៈរិជទូតម៉ាឡេស៊ីប្រចាំនៅប្រទេសជានជាកម្ពុជាថ្ងៃទី23ខែកក្កដាម្សិលមិញនេះអៃដាមឧត្តមសនីឯចាបភក្តីមេបញ្ជាការរងកងទ័ពជើងគោក នឹងជាមេបញ្ជាការកងពោតទូចតបពិសេសឆាត់យងលេខ911បានអនុញ្ញាតឲ្យអាយដាមអ៊ីដិនហ៊ូសៃនីមូហាស៊ីមឯកអគ្គរិទ្ធទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃប្រទេសម៉ាឡេស៊ីប្រចាំកម្ពុជានឹងគណៈប្រតិភូអមដំណើរជួយជួសំដែងការគូសសមនៅបញ្ជាការដ្ឋានកងពោតទូចតបពិសេសឆាត់យង911កាលពីថ្ងៃទី23កក្កដាក្នុងដំណើរអញ្ជើញដល់ អាគណៈប្រតិភូដឹកនាំដោយអាយដាមអ៊ីដេនហ៊ូសៃនីមូហាស៊ីមត្រូវបានស្វាគមន៍ពីសំណាក់នាយតេហ៊ាននាយតេហ៊ានរងនៅបានធ្វើទស្សនកិច្ចនៅសាលតាំងក្នុងកងពោតូចចាត់តបពិសេសឆាត់យោង911អាយដាមអ៊ូដាំស្នេហ៍ឯក បានសម្ដែងនៅក្តីសមណររិទ្ធរីចម្ពោះដំណើរទស្សនកិច្ចរបស់អាយ៉្ត៉ាមអ៊ីដេនហូសៃនីមូហាស៊ីមនឹងគណៈប្រតិភូហើយសង្ឃឹមថាដំណើរទស្សនកិច្ចនេះនឹងបង្កើនបន្ថែមនៅចំណងមិត្តភាពសាមគ្គីភាពកិច្ចសហប្រតិបត្តិការឲ្យកាន់តែរឹងមាំថែមទៀតនៃប្រទេសទាំងពីរគឺកម្ពុជាម៉ាឡេស៊ីអាយ៉្ត៉ាមបានជម្រាបជូនប្រតិភូពីប្រវត្តិនិងស្នាដៃដែលកងតបកងពោតូចតបពិសេសឆាត់យង911សម្រាប់បាន អ្នកពេលកន្លងមកក្រុមការដឹកនាំរបស់ប្រមុខអេរដ្ឋាភិបាលដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនឹងការចងអលបង្ហាញពីក្រសួងការពាជិត្រអគ្គបិជាការនិងនេមបិជាការកងតបជើងកោកក្នុងពេលក្នុងជាគឺកងពលបានកសាងនៅជំរំជំរោគចាស្នាក់នៅក្នុងបណ្ដោះបណ្ដាលធនធានមនុស្សបានយ៉ាងល្អប្រសើរស្របតាមកំណែតម្រង់របស់កងយុទ្ធពលខេមរៈភូមិន្ទ នៅក្នុងនោះក៏ធ្លាប់បានបញ្ជូននីតិទេហ៊ានពោតិទេហ៊ានទៅធ្វើការវឹកវើនៅប្រទេសម៉ាឡេស៊ីផងដែរចាប់តាំងពីឆ្នាំ2007ដល់2015ដែលបានបញ្ជូនសិក្ខាកាមទៅចូលរួមចំនួន27នាក់ដើម្បីឆ្លើយតបទៅនឹងការវិវត្តថ្មីថ្មីលើមុខជំនាញផ្សេងផ្សេងរបស់កងតព្វអាយដាមចាត់ភក្តីក៏បានសំណើទៅដល់ឯកអគ្គរដ្ឋទូតម៉ាឡេស៊ីស្នើសុំទៅកាន់រដ្ឋាភិបាលរបស់ម៉ាឡេស៊ីជួយបណ្ដំបណ្ដាលជំនាញផ្សេងផ្សេងដល់នីតិទេហ៊ានពោតិទេហ៊ាននៃកង ពលតូចចាប់ទោសពិសេសឆាត់យង911បន្ថែមដែរមានប្រសាសំណែនស្នាលអាយដាមអ៊ីដែនហ៊ូសៃឌីមូហាស៊ីមក្នុងគណៈប្រតិភូបានថ្លែងអំណរគុណចំពោះអាយដាមមេបិជាការមេបិជាការរោងនិងសហការីនៃកងពលតូច បន្តពិសេសឆាត់យង911ដែលបានផ្ដល់នៅឱកាសដល់គណៈប្រតិភូជួបសម្ដែងការគួរសមរឹតចំណងសាមគ្គីភាពឡើងវិញបន្តពីការជួបដំណាក់ដំណងក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមកហើយខាងគណៈគបអំណងក្នុងដំណើរទស្សនកិច្ចនៅពេលនេះគឺមានអំណងបន្តកិច្ចសហប្រតិបត្តិការគ្នាឡើងវិញរួមមានការផ្លាស់ប្តូរទស្សនកិច្ចការបណ្ដំម្ដាធនធានមនុស្សលើចំនួនកងម៉ង់ដូភិសាម៉ាឡេស៊ីជំនាញពលវិកម្មនិងជំនាញសង្គ្រោះពេលមានហានិភ័យណាមួយកើតឡើង អ៊ីដាមឯកក្រមរដ្ឋធទួលមានប្រសាសថា និងនំនំយកនូវសម្លំពលរបស់អៃអាដាមមេបញ្ជាការទៅប្រមុខរដ្ឋាភិបាលរបស់ប្រទេសម៉ាឡេស៊ីដើម្បីសិក្សាពីលទ្ធភាពនៃការស្នើសុំនេះហើយអៃអាដាមបានលើកឡើងថាមេបញ្ជាការកងទ័ពក្នុងអង្គភាពមួយចំនួនមានបំណងចង់មកទេសនាកិច្ចនៅកងពលតូចតបពិសេសឆ័ត្រយង91នៃប្រតិជនាចកកម្ពុជាប៉ុន្តែដោយសារជំងឺ Covid-19 បានធ្វើឲ្យមានការអាក់ខាននៅគោលបំណងទាំងអស់នេះហើយសង្ឃឹមថានៅពេលស្ថានភាពជំងឺនេះស្បរបលៀប ហើយនាយទាហានទាំងនោះនឹងមកទេសនាកិច្ចជាបន្តបន្តដើម្បីរឹតចំណងសាមគ្គីភាពរវាងស្ទតពិសេសកម្ពុជានិងកងទ័ពពិសេសម៉ាឡេស៊ីឲ្យកាន់តែស៊ីចម្រៅថែមទៀត